បាទសូមជម្រាបសួរដល់បងប្អូនពុកម៉ែទាំងអស់ជាទីគោរពនិងជាទីរាប់អានបាទនៅក្នុងថ្ងៃនេះគឺខ្ញុំនាំមកនៅឡានបាទឡានមួយគ្រឿងថ្មីទៀតហើយបាទម៉ាក់ Camry LE បាទ ABS 02 Blend បាទមកជម្រាបជូនដល់បងប្អូនទាំងអស់ដែលនិយមក្នុងការចូលចិត្តប្រើឡានមកជម្រាបជូនដល់បងប្អូនបាទបើសិនជាបងប្អូនមានចំណាប់អារម្មណ៍នៅក្នុងការទិញឡានមួយនេះបងប្អូនអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទនៅពីខាងក្រោមបងប្អូននឹងណាត់ជួបដើម្បីពិនិត្យមើលនៅសាច់ដែកឡានមួយនេះបាទឥឡូវយើងចូលពិពណ៌នាអំពីឡាននេះគឺឡាននេះផ្លាកលេខវាបាត់ដំបងបាទបាត់ដំបង 1A អា 2A សំទោសបាទ 2A បាត់ដំបងហើយក្បាល81ហើយបាទបាទចិត្តចូល 2B ហើយបាទអញ្ចឹងឡាននេះគឺត្រង់ទ្រីឆ្នាំគឺស្អាតនៅសល់រហូតទៅដល់ 90% គឺយើងបាញ់តែកាងទេបាទហើយឆ្នាំខាងក្រៅគឺស្អាតដូចជាបងប្អូនប្រុសស្រីដែលបានមើលឃើញនេះអញ្ចឹងបាទហើយគ្រឿងក្រោមវាហាប់បាទគ្រឿងក្រោមវាហាប់ណែនឲ្យអត់មានដលងខ្លែងខ្លាក់អីគឺយើងអត់មានទេអត់មានច្រេះហើយអត់មានកាត់តអត់មានអីទេណាបងប្អូនណាបាទអត់មានកាត់តអត់មានបដូរពណ៌អីញ៉ៃញ៉ៃទេហើយពាក់ព័ន្ធជាមួយនឹងឯកសារគឺធានាជូនបងប្អូនប្រុសស្រីទាំងអស់គឺ 100% គឺស្របតាមផ្លូវច្បាប់បាទស្របតាមផ្លូវច្បាប់ហើយអាហ្នឹងពាក់ព័ន្ធជាមួយនឹងឯកសារណាណាហើយទឹកថ្នាំដូចជាបងប្អូនបានមើលឃើញអញ្ចឹងគឺនៅសល់រូបរាងវាប៉ុណ្ណឹងមានន័យថាវានៅសល់ 90% ឬមួយក៏ 85% អីវារៀងក្រត់បាដែរបាទបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់បានបងប្អូនអាចទំនាក់ទំនងមកបាទពីព្រោះយើងខុសលុយខ្លះតិចតួចក៏ប៉ុន្តែយើងបានរបស់ល្អយកទៅប្រើពាក់ព័ន្ធជាមួយនឹងនេះលេខដាលេខតួរបស់វាហ្នឹងគឺនៅជាប់ទ្វារហ្នឹងតែម្ដងទ្វារនេះគឺជាទ្វារស៊ីនផោះឡានហ្នឹងតែម្ដងពីចង្ហៀងគឺអត់មានបុកអត់មានប៉ះអីទេណាបងប្អូនណាខ្ញុំបានថតស្បេតយកនៅកន្លែងចាប់វិជ្ជាទ្វារវាដើម្បីឲ្យបងប្អូនមើលបាទអត់មានប្រេះអត់មានស្រាមអីទេបងប្អូនបាទហើយមាន VCD បាទមានមញ៉េថាច់បាទLE ធម្មតាទេ LE មាន ABS បាទហើយចំណែកខាងស្រោមពុកគឺ D រួចហើយបាទ D រចនាម៉ូដលាយឡំគ្នាជាមួយនឹងពណ៌ក្រូមេតាក់ឡូហើយលាយឡំជាមួយនឹងជញ្ជាំងដើម្បីរចនាម៉ូដឲ្យបងប្អូនប្រុសស្រីខ្លះគាត់និយមចូលចិត្តចឹងឲ្យស្អាតបងប្អូនថាយកទៅគឺប្រើហ្មងអត់មានធ្វើអីទៀតទេបាទមិនថាគ្រឿងខាងក្នុងមិនថាគ្រឿងខាងក្រៅគឺស្អាតភ្លឹងបាទនេះគឺ sticker ផវៀបាទ sticker ផវៀគឺនៅដដែលបាទឡាននេះគឺអត់ប៉ះទេអត់បុកអត់ប៉ះអត់អីទេបាទបងប្អូនណាហើយបងប្អូនមើលនេះខ្ញុំស្បេតឲ្យបងប្អូនមើលមួយ device ផវៀគឺនៅមក A ហ្មងគ្រប់ device ទាំងអស់គឺនៅបាទអត់មានក្លាប់ឬមួយអត់មានកាត់តអត់មានអីទេឡាននេះគឺបងប្អូនយកទៅប្រើខ្ញុំគិតថាពិតជាត្រូវយើងចំណាយលុយតិចតួចក៏ប៉ុន្តែយើងបានរបស់មួយដែលថាសំរុំស័កសំជាមួយនឹងតម្លៃដែលយើងបានចំណាយបាទហើយពុកខាងក្នុងរៀងខាងក្នុងជាប់ខាងក្នុងបើរឿងនិយាយគ្រឿងជាប់វិញអត់មានកន្លែងបាក់បែកអីទេបងប្អូនបាទអត់មានកន្លែងបាក់បែកអីទេនៅភ្លឹងតែម្ដងនេះក៏នៅដែរបាទស្ទីគ័រនៅគឺនៅមកជុំតែម្ដងណាបងប្អូនណាបាទទ្វារនៅស៊ីនមកជុំបាទទ្វារនៅស៊ីនមកជុំអញ្ចឹងដូចជាខ្ញុំជម្រាបជូនអញ្ចឹងបើសិនជាបងប្អូនត្រូវការហើយចង់បាននៅឡានបាឡែនមួយនេះ
យកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារបងប្អូនអាចអញ្ជើញមកហើយឡាននេះគឺមិនធ្លាប់ដាក់ក្រាស់ទេបាទអត់ទាន់មានក្រាស់ទេបាទនេះ sticker ទ្វារខាងក្រោយជារៀងខាងស្ដាំបងប្អូនមើលណាបងប្អូនណាគឺថ្នាំគឺនៅសិនច្រើននៅសិនច្រើនបាទខ្ញុំអាចនិយាយបានរហូតទៅដល់ 85% ឬមួយក៏ 90% បាទថ្នាំគឺនៅសិនច្រើនអញ្ចឹងបើសិនជាបងប្អូនត្រូវការអាចទេមកព្រោះឡាននេះវានៅសំឡំសំរុំភវាបាទបងប្អូនមើលអត់កាត់តអត់បដូរពណ៌អត់អីទេគឺពណ៌វានឹងពណ៌សិនមកតែម្ដងបាទស្អាតគួរសមដែរណាបងប្អូនណាស្អាតដែរហើយឡាននេះគឺនៅក្នុងទីរួមខេត្តបាត់ដំបងបាទគាត់អ្នកជិះឡានហ្នឹងគឺខែណាស់បាទខែឡានមែនតើហើយយើងដើម្បីជម្រាបជូនដល់បងប្អូនយើងដែលគាត់នៅឆ្ងាយឆ្ងាយនៅខេត្តឆ្ងាយឆ្ងាយដែលគាត់ចង់បានណាណាគាត់អាចមើលតែប៉ុណ្ណឹងគឺគាត់អាចមើលដឹងថាឡានហ្នឹងវាមិនមកខ្លះកុំឲ្យថាពលរដ្ឋឲ្យគេផ្ដល់ឲ្យគាត់ហាងឡានលក់ឡានលក់ស្រាប់តែដល់ពេលគាត់ទៅឡានវាលួយឡានអីនោះមិនមែនទេបាទឡាននេះគឺស្អាតភ្លឹងតែម្ដងជាហៀងខាងស្វេងជាហៀងខាងស្ដាំមុខក្រោយអីកង់អីគឺនៅមកសំរុំចំណែកខាងបូមវិញគឺបាទបដូរអស់ហើយបងប្អូនណាបាទបដូរវាមកជាបូមប្រេងហើយមូលហេតុថាស្រុកខ្មែរយើងតាមធម្មតាបើសិនជានៅក្នុងស្រុកគេគឺយើងជិះថាគ្នាមុខមួយក្រោយពីរហើយនឹងជាហៀងមួយជិះគ្នាតែ4នាក់អីប៉ុណ្ណេះប៉ុន្តែនៅក្នុងស្រុកខ្មែរយើងមិនមែនជិះ4នាក់ទេបាទយើងជិះ7នាក់5នាក់បាទព្រោះថាយើងស្រុកខ្មែរយើងអត់ទាន់អភិវឌ្ឍជឿនលឿនអីមានឡានម្នាក់មួយមកគ្រួសារមាន2 3អត់មានទេមកគ្រួសារមានតែមួយអីប៉ុណ្ណឹងច្រើនពេកហើយឥឡូវយើងចូលមកមើលដូចជាបងប្អូនឃើញស្រាប់ហើយដូចខ្ញុំថតហែកឲ្យបងប្អូនមើលម្ដងមួយម្ដងមួយម្ដងមកជាហៀងម្ដងមកជាហៀងណាបងប្អូនណាបងប្អូនអាចសាមើលចុះមើលឡើងមើលចុះមើលឡើងហើយបើសិនជាបងប្អូនចាប់អារម្មណ៍ថាឡាននេះវាយ៉ាងម៉េចយ៉ាងណាហើយបងប្អូនអាចទំនាក់ទំនងខលមកជាមួយនឹងលេខទូរស័ព្ទនៅពីខាងក្រោមនឹងមកពួកយើងដើម្បីទទួលបាននៅឡានមួយដ៏សំរុំបាទហើយចំណែកខាងពុនវាវិញណាបងប្អូនណាបងពុនប្រចាំឆ្នាំគឺតម្លៃត្រឹមតែ250,000 រៀលខ្មែរយើងនឹងបាទស្មើនឹង60ដុល្លារជាងបន្តិចបាទហើយបានបាត់ក្រូមេបាត់អីហ្នឹងហើយមកអេមហើយអស់ហើយបងប្អូនអត់ឲ្យបងប្អូនហ្នឹងយកទៅពិបាកតែងបាទអីទេព្រោះឡានតែងហើយហើយឡាននេះស្អាតមកគួរសមផកគេបាទតិចទៀតចាំខ្ញុំថតប្លុកម៉ាស៊ីនជូនបងប្អូនមើលបាទនេះពីខាងក្រោយពីដាននេះវិញអត់មានលះហែកអត់មានអីទេបាទហើយស្រោមពុះក៏ស្អាតទៀតបងប្អូនពេលខ្លះក៏បងប្អូនទិញឡានបងប្អូនអត់សូវជាប៉ិនប្រសពនៅក្នុងការមើលក៏ប៉ុន្តែបើសិនជាបងប្អូនមើលនៅវីដេអូនេះហើយបងប្អូននឹងដឹងថាឡាននេះវាយ៉ាងម៉េចបាទឡាននេះល្អល្អខ្ញុំហ៊ានសន្និដ្ឋានជាមួយនឹងបងប្អូនថាល្អបងប្អូនយកទៅប្រើវាមិនខុសបំណងពងគឺមិនដែលធ្លាប់ផ្ទុះទេឡានអត់ដែលបុកធ្វើមិនបានពងផ្ទុះមែនទេបងប្អូនណាបាទបងប្អូនមើលកាជែកទ្វារទាំងសងខាងគឺនៅមកអេមអេមតែម្ដងបាទហើយជញ្ជាំងហ្នឹងគឺដេហាយហាយបាទដេហាយហាយបងប្អូនឡាននេះគឺនៅក្នុងខេត្តបាត់ដំបងបងប្អូនបងប្អូនត្រូវការបងប្អូនអាចតាក់ទងមកជាមួយនឹងលេខទូរស័ព្ទនៅពីខាងក្រោមនៅក្នុងខេត្តបាត់ដំបងហើយគាត់អ្នកធ្វើការទេបាទហើយបើសិនជានេះម៉ោង12អីវិញបានគាត់រៀងទំនេរបាទប៉ុន្តែបងប្អូនអាចទេណាត់ជាមួយនឹងលេខទូរស័ព្ទនៅពីខាងក្រោមហ្នឹងទៅដើម្បីទទួលបាននៅ
ការណាត់មើលឡានហ្នឹងបាទថាឡានហ្នឹងវាយ៉ាងម៉េចអីយ៉ាងណាប៉ុន្តែបើសិនជាស្ថានភាពដែលខ្ញុំមើលគឺឡានហ្នឹងវាមិនមានជាបញ្ហាអីទេទាំងម៉ាស៊ីនទាំងប្រអប់លេខទាំងសាច់ដែកបាទម៉ាស៊ីនប្រអប់លេខគឺធានាឲ្យគឺអត់មានធ្លាក់ហើយអត់មានអីទេមកអេមតែម្ដងហើយចំណែកខាងសាច់ដែកនេះគឺថ្ពាល់ពីខាងថ្ពាល់ពីខាងស្ដាំស្ទីគ័រវាគឺនៅមកជុំតែម្ដងបងប្អូនណាវាអាចដាក់ថោបណាម្ដងទេបាទវានៅស៊ីនផូវា original បាទព្រោះថាឡាននេះមិនមែនចិត្តចេះតែចិត្តងាយងាយចេះតែដាក់ថោបគេចេះតែដាក់បុកគេអត់មានទេបាទព្រោះវារក្សាប្រពៃនេះទំនៀមទម្លាប់វាបានល្អណាស់វាមិនងាយនឹងទៅថោបគេទេហើយតាំងពីឥឡូវយើង20ឆ្នាំហើយវាអត់ទាន់បានថោបគេម្ដងទេវាអត់ទាន់បុកគេម្ដងទេគេក៏វាក៏មិនឲ្យគេបុកដែរបាទគឺនៅផ្លឹងបងប្អូនមកធ្លឹមនេះគឺធ្នឹមស៊ីនផោវាតែម្ដងបាទធ្នឹមស៊ីនហើយបងប្អូនបើសិនជាស្រឡាញ់អីចូលចិត្តអីបងប្អូនទំនាក់ទំនងមកអាចសួរព័ត៌មានខ្លះខ្លះហើយអាចណាត់មើលឡានហ្នឹងបាទអាចណាត់មើលឡានហ្នឹងនៅកន្លែងណាកន្លែងណាអីបានឡាននៅក្នុងទីរួមខេត្តបាត់ដំបងព្រោះថាគាត់អ្នកធ្វើការដែរឡានហ្នឹងណាបាទគាត់យូរគាត់ជិះបានម្ដងទេបាទហើយបើសិនជាយើងពិពណ៌នាវិញហើយសេចក្តីបញ្យលនេះអំពីម៉ាស៊ីននេះវិញណាបងប្អូនអត់មានជ្រាបអត់មានហូរប្រេងអត់មានអីទេទាំងម៉ាស៊ីនទាំងប្រអប់លេខខ្ញុំស្បេតឲ្យបងប្អូនមើលឃើញស្រាប់ហើយអ្នកឃើញទេអត់មានហៀបប្រេងអត់មានអីអញ្ញាញ៉ៃគឺអត់មានភ្លឹងស្ងួតចេះស្ងួតរើងមកបងប្អូនបាទថ្ពាល់ខាងនេះក៏ថ្ពាល់ស៊ីនផងវាដែរបាទ ABS បាទមាន ABS ទៀតបងប្អូនមើលនៅពីខាងក្រោមខ្ញុំស្បេតឲ្យបងប្អូនមើលណាមកអេមហ្មងបាទបងប្អូនយកទៅគឺប្រើពិតជាមិនខុសបំណងទេបាទអត់ខុសទេពីព្រោះថាឡានវារៀងសំណំគួសមផងគេដែរបាទវាមិនមែនតែខ្ញុំចង់និយាយថាវាមិនមែនល្អអត់ខ្ចោះទេណាបងប្អូនណាវាមានចំណុចខ្លះខ្លះដែលវាមានបញ្ហាដូចជាឆ្នាំកូតពីខាងក្រៅអីវាមានខ្លះខ្លះហើយប៉ុន្តែឡានជាងជិះជាង20ឆ្នាំហើយរឿងអីថាវាមិនត្រូវកោតវាមិនត្រូវប៉ះមែនទេបងប្អូនបាទបងប្អូនមើលស្ងួតរើងហ្មងបាទប្រអប់លេខម៉ាស៊ីនបាទហើយបិឆេះដាក់វូម៉ាស៊ីនខ្លាំងល្អណាបងប្អូនបាទណាស្ងួតរើងស្ងួតចេះហ្មងបងប្អូនណាបាទម៉ាស៊ីនផងវាឡានស្អាតបងប្អូនរុះរាន់ប្រញាប់ឡើងខលមកទំនាក់ទំនងជាមួយនឹងលេខទូរស័ព្ទនៅពីខាងក្រោមដើម្បីទទួលបាននៅព័ត៌មានពីឡាននេះលម្អិតបន្ថែមទៀតបើសិនជាបងប្អូនចាប់អារម្មណ៍បងប្អូនទំនាក់ទំនងជាមួយនឹងលេខទូរស័ព្ទផុសគាត់មកហើយខលមកនិយាយជាមួយនឹងគាត់ដើម្បីណាត់គ្នាមើលឡានមួយហ្នឹងណាបងប្អូនណាបាទឡាននេះផ្លាកលេខបាត់ដំបង 2A ក្បាល81បាទក្បាល81នេះពីខាងក្រោមហើយជាចុងក្រោយនេះខ្ញុំបាទក៏សូមអរគុណចំពោះបងប្អូនពុកម៉ែអមមីមីពូចាយយាយតាយុវជនយុវនារីអស់លោកលោកស្រីទាំងអស់ដែលបានទស្សនានៅវីដេអូមួយនេះហើយជាចុងក្រោយនេះក៏សូមជូនពរឲ្យបងប្អូនជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនរកស៊ីមានបានតិចជុំចម្រុងចម្រើននៅក្នុងក្រុមគ្រួសារបាទធ្វើអីក៏ឲ្យបានសម្រេចដោយបំណងបាទហើយនេះប្លុកម៉ាស៊ីននៅពីក្រោយបន្តិចបាទមើលអរគុណជម្រាបលា